អ្នកភ្នំពេញរិសអីគេរិស័យកែវបាញ់លុយតាំងម៉ោង10ជាងយប់ណាព្រោះចង់បានអា Common 40 Pro 5G 5G 269 256 RAM 16G 16G អញ្ចឹងមានន័យថាចេះបងប្អូនទាំងអស់ទូទាំងប្រទេសមិនថាភ្នំពេញតាមបណ្ដាខេត្តនៅក្រៅប្រទេសក្តីក្នុងប្រទេសក្តីឲ្យតែទិញហាងវ៉ាចង្គីថែមកាដូ60ដុល្លារបាទអញ្ចឹងមានន័យថាចេះ60ដុល្លារមានដូចជាណា មីក្រូភ្លើង RGB 4 in 1ប៉ុន្តែនេះដាក់តូចខ្ញុំបើអានេះឲ្យបើសូឡាអីគេជាមួយនឹងបើពាក់ក្បាល speaker ណាជើងបឈរណាត្រង់ដឺកាត់សក់ហាលអីគេកាស Bluetooth ព្រីភ្លើងអាព្រីភ្លើងនេះចេះហេងសាកក្នុងទឹកបានបើមិនឲ្យព្រីភ្លើងមិនគ្នាបានតេះប៉ុន្តែហាមយកទឹកចាក់ក្នុងព្រីភ្លើងឆក់ណាអត់ទេអត់ទៅត្រូវទេបាទអញ្ចឹង ដល់និយាយចឹងវាមិនដែរណាទៅឆោតទៅយកហ្វ្រីភ្លើងឆក់យកទឹកទេប៉ុន្តែបើយកហ្វ្រីភ្លើងដល់ទូរស័ព្ទហើយយកទូរស័ព្ទញាត់ចូលទឹកអត់ខូចទេណាបញ្ជាក់ដោយសារតែពួក IP69 ជាមួយនឹងខ្សែសាកស៊ីលីកូន6ដុល្លារស្រោមជ័រស្គីនកញ្ចក់កតាប10ដុល្លារផងដែរអញ្ចឹងអរគុណមែនតើសម្រាប់អ្នកនៅខាងចាងចម្រេះ2រិស័យកែដែលគាត់ជឿជាក់ដែលគាត់ទុកចិត្តមកលើហាងវ៉ាចគីដែលមានទីតាំងនៅស្រុកសំពៅលូនខេត្តបាត់ដំបងជម្រាបលាបាយបិទ។